ទស្សនវិជ្ជាជាទីគោរពសាធារណរដ្ឋឥណ្ឌូនេស៊ីជាប្រទេសដែលមានដីកោះច្រើនជាងគេបំផុតនៅលើពិភពលោកស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ចន្លោះមហាសមុទ្រឥណ្ឌានិងសមុទ្រចិនខាងត្បូងស្របពេលដែលរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីមកបំពេញទស្សនកិច្ចនៅកម្ពុជានោះហ្វ្រេសញូសសូមចែករំលែកអត្ថបទមួយស្ដីពីស្វែងយល់អំពីឥណ្ឌូនេស៊ីនិងសក្តានុពលសំខាន់ដែលប្រទេសនេះមាន ចង់ជ្រាបច្បាស់សូមទស្សនានិងស្ដាប់អត្ថបទដែលមានខ្លឹមសារទាំងស្រុងដូចតទៅឥណ្ឌូនេស៊ីគឺជាប្រទេសដែលមានដីកោះច្រើនជាងគេបំផុតនៅលើពិភពលោកស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ចន្លោះមហាសមុទ្រឥណ្ឌានិងសមុទ្រចិនខាងត្បូងប្រទេសដែលជាស្ថាបនិកនិងជាសមាជិកអាស៊ានឬក៏គេស្គាល់ជាទូទៅថាបងធំរបស់អាស៊ានមួយនេះមានព្រំដែនគោកជាប់ជាមួយប្រទេសម៉ាឡេស៊ីទីម័រខាងកើតនិងប៉ាពួនិវហ្គីណេព្រមទ
កម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ